ំពីរដ្ឋបាលក្រុងឧថាឯណោះវិញបាទនៅថ្ងៃនេះគឺរដ្ឋបាលបានប្រកាសអសន្នពីករណីគ្រោះទឹកជំនន់ដោយសារតហានិភ័យទឹកជំនន់កាន់តែមានការកើនឡើងខ្ពស់បើយោងតាមសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃអង្គារអភិបាលរដ្ឋឧថាសហរដ្ឋអាមេរិកលោក Spencer Cox បានប្រកាសដាក់រដ្ឋក្នុងគ្រាអសន្នដោយសារតែទឹកជំនន់និងហានិភ័យទឹកជំនន់នៅក្នុងរដ្ឋមួយនេះអភិបាលក្រុងបានសរសេរនៅលើ Twitter ថាជាមួយនឹងការធ្លាក់ព្រិលធ្លាក់ខ្លាំងនិងសីតុណ្ហភាពនីតិខរដូវឡើងកម្ដៅយ៉ាងលឿនយើងត្រូវចាត់វិធានការដើម្បីការពាររដ្ឋរបស់យើងពីការបាក់ដីការរអិលបាក់ដីនិងទឹកជំនន់ដែលអាចកើតមានជាតហេតុធ្វើយ៉ាងណាកុំឲ្យមានករណីរងគ្រោះដោយសារតែទឹកជំនន់មានការកើនឡើងជាបន្តបន្ទាប់នេះ